សួស្តីបាទសួស្តីបងប្អូនអរគុណបន្តិចសូមចូលផងខ្ញាលិខិតទៅសួរតែអង្គគួរប្រខ្លួនជាស្រីមើលមិនដាច់បានដឹងសំដីថាបងប្រណីអូនឬយ៉ាងណារូវើរូវីអនដាដល់ណាហើយអូនហាប់ចុះមកវិញណាណែដល់មកដាំបាយធ្វើមហូបទៀតហើយណាហឹមបានដឹងសំដីថាបងប្រណីអូនឬយ៉ាងណាអត់ដឹងផងរវរវីចង់ដោះស្រាយរឿងស្នេហារាជាយបាទសូមអរគុណអរគុណមេត្តាកុំប្រកាន់ខ្ញុំតែបាននិយាយលេងសើចអរគុណបងប្អូន